ចិត្ត 1 លីត្រមកកំដល់ 1 លីត្រគឺចិត្ត 1 លីត្រមកដាក់ចំណុះវាបាន ចិត្ត 1 លីត្រមកអញ្ចឹងបាន
ានសាច់ថ្នាំក្រាស់ល្អប៉ុន្តែយើងមើលផងថាយើងបាញ់ចេញអត់បើវាបាញ់ទៅរៀងស្ទាក់ស្ទាក់ក្បាលយើងចាក់សាំងចូលបន្ថែមតិចទៀតដើម្បីកុំឲ្យវាខាប់ពេកវាព្រោះថានៅពេលដែលយើងលើខាប់ពេកក៏ពិបាកក្នុងការបាញ់ដែរអញ្ចឹងយើងលៃមកលមមកថែមសាំងតិចទៀតមកនឹងបច្ចេកទេសនៃការលាយចំពោះថ្នាំ G4000 ឬក៏ G8000 G5000 នេះយើងក៏អាចលាយមិចគ្នាចូលបានដែរគ្រប់ប្រភេទថ្នាំធំណាមួយជាប្រភេទថ្នាំផលិតចេញពីរោងចក្រតែមួយអញ្ចឹងយើងលាយជាមួយនឹងយើងចង់លាយជាមួយ G8000 G4000 G5000 យើងអាចលាយជាមួយគ្នាបានអស់អត់មានបញ្ហាអ្វីនោះទេព្រោះដល់ថាថ្នាំទាំងអស់ហ្នឹងវាមានកម្រិតស្រាលកម្រិតធ្ងន់តែពេលដែលយើងមិចចូលគ្នាអញ្ចឹងវាមានអីគឺវាបានស្អាតតាមអ្វីដែលយើងចង់បានហើយពីហោះតែយើងចង់បានភ្លឺខ្លាំងអញ្ចឹងយើងប្រើ G4000 G5000 អញ្ចឹងទៅយើងរបៀបនៃការលាយហ្នឹងគឺយើងលាយដាក់ឲ្យវារៀងច្រើនតិចតិចមកហើយរៀងដូចទីហោះតាសាំងដាក់ចំនួន 70% ថ្នាំហ្នឹងគឺ30% ឬក៏ 40% មកដាក់ 40% មកវាព្រោះប្រភេទថ្នាំធំប្រភេទថ្នាំធំតែអញ្ចឹងគឺវាអត់ខាប់ទេវារមមក្នុងការលាយនឹងបាញ់វាអត់ខាប់ទេអរគុណចំពោះការតាមដាននៅវីដេអូនេះចំពោះអ្នកថ្មីដែលចង់មកទស្សនាវីដេអូសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានចំណេះដឹងខ្លីៗឬខ្លីៗល្អៗដែលខ្ញុំធ្វើការចែករំលែកដល់អ្នកទាំងអស់គ្នាចំពោះ comment មតិយោបល់យ៉ាងណាអាចទៅលាក់នៅ comment ខាងក្រោមអរគុណជម្រាបលាជួបគ្នានៅវីដេអូ